ប្រទេសជប៉ុនណាគេធ្វើសង្គ្រាមចាញ់ប្រទេសដទៃគេសុកចិត្តសម្លាប់ខ្លួនដោយដាវសាមរ៉ៃចំណែកឯប្រទេសជាធិបតេយ្យមួយចំនួនទៀតគេដឹកនាំមិនកើតគេសុកចិត្តលាលែងពីតំណែងតែចំណែកប្រទេសខ្មែរយើងនេះអាឡើងតាមជាងខោនឹងអាខ្វាក់ព្រៃហ៊ុនសែននេះដឹកនាំមិនកើតស្រែកឲ្យប្រជាពលរដ្ឋអស់គុណសន្តិភាពហើយខ្ញុំក៏ថ្លែងអំណរគុណដល់ប្រទេសថៃដែលបានដោះលែងឆ្លើយសឹកទាំង18នាក់នេះឲ្យមកជួបជុំក្រុមគ្រួសារឡើងវិញ រីឯចំណែកអ្នកដែលទោសមនសិការស្នេហាជាតិដែលអាហ៊ុនសែនចាប់បាន ចាប់នៅក្នុងស្រុកខ្មែរនេះវាមិនព្រមលេងទេ វាតែងតែធ្វើបាបហើយហ៊ុនសែននេះវាមិនដែលខ្វល់ខ្វាយពីសាកសពទាហានដែលបានស្លាប់បាត់បង់ពលីជីវិតនៅតាមព្រំដែនទេ អ្នកខ្លះក៏បានឡើងទៅយកសាកសពបងប្អូននៅលើភ្នំមកធ្វើបុណ្យតាមប្រពៃណីរបស់ប្រទេសខ្មែរយើង ហើយបងប្អូននិរទេសតាមព្រំដែននេះអ្នកខ្លះផ្ទះសំបែងពួកគាត់ទៅឆេះខូចខាតតើមានរដ្ឋាភិបាលណាឬក៏កាក់កបាទក្រហមណាដែលអើពើជាមួយពួកគាត់អត់ទេអត់ទេអត់មានទេវាសបញ្ជាក់ឲ្យឃើញថាហ៊ុនសែននេះកំពុងតែបោកប្រាស់ប្រជាពលរដ្ឋធ្វើប្រជាពិធយកក្បាលប្រជាពលរដ្ឋខ្មែរទៅសុំទានគេទូទាំងពិភពលោករកជំនួយដល់ពេលដែលបានជំនួយមកมันបានទៅដល់ទាហានតាមព្រំដែនឬក៏បងប្អូនភៀសសឹកនោះទេបងប្អូនខ្មែរល្មមដឹងខ្លួនហើយហ៊ុនសែនគឺជាធាតុករសម្រាប់ប្រជាពលរដ្ឋខ្មែរហ៊ុនសែនគឺជាមនុស្សតែម្នាក់ដែលធ្វើឲ្យប្រទេសខ្មែរយើងរលាយប្រទេសខ្មែរយើងគ្មានយន្តហោះចម្បាំងទេគ្មាននាវាបំបាំងកាយទេមានតែមន្ត្រីពុករលួយបំបាំងកាយស៊ីលុយប្រជាពលរដ្ឋវាជារឿងពិតសម្រាប់ប្រជាពលរដ្ឋខ្មែរខ្មែរយើងត្រូវទទួលស្គាល់នៅការពិតពីព្រោះការពិតมันអាចបងប្អូនមិនទទួលយកបានទេពីព្រោះខ្មែរយើងរាល់ថ្ងៃនេះហ៊ុនសែនមិនបានស្រឡាញ់ប្រជាពលរដ្ឋខ្មែរទេហ៊ុនសែនស្រឡាញ់តែយួនស្រឡាញ់តែចិនទេពីព្រោះហ៊ុនសែនសែបគប់ទៅជាមួយចៅពីព្រោះហ៊ុនសែនជាចៅពីព្រោះហ៊ុនសែនប្លន់អំណាចពីគណៈបក្សសង្គ្រោះជាតិប្លន់អំណាចពីប្រជាពលរដ្ឋប្លន់ដីផ្ទះសម្បែងបងប្អូនឲ្យចិនឲ្យយួនអត្តសញ្ញាណបានខ្មែរបងប្អូនមួយចំនួនបានទៅ10ឆ្នាំទេ តែចំណែកឯយួននៅក្នុងទឹកឡើងពីលើទឹកមកលើគោកបានអាសនៈនៅអចិន្ត្រៃយ៍ហើយនៅអស់មួយជីវិតតើបងប្អូនខ្មែរនៅគ្រប់ត្រូលដល់ណាទៀតហ៊ុនសែនតែងបញ្ឆេះឲ្យបងប្អូនស្អប់ថៃតែអត់ឲ្យបងប្អូនស្អប់យួនទេហើយម្នាក់ម្នាក់បាតកម្មនៅជាមួយថៃចោះយួននៅក្នុងស្រុកពេញប្រទេសនោះមិនព្រមបាតកម្មវាផងពីព្រោះយួនក៏វាលួចយកដីដែរយើងត្រូវទទួលស្គាល់ការពិតបងប្អូនភ្ញាក់ខ្លួនឡើងទាន់មានឱកាស ហើយបរទេសគេកំពុងតែកលេចមើលលោកប្រធានសំរងស៊ីដែលដឹកនាំដោយរាជរដ្ឋាភិបាល23ដុល្លារនេះគេនឹងមកជំនួសនៅឆ្នាំ2026នេះត្រូវតែគណៈបកសង្គ្រោះជាតិមាននៅប្រទេសកម្ពុជា ដែលដឹកនាំដោយលោកធានសំរងស៊ី